ជំរាបសួរបាទជំរាបសួរអនុញ្ញាតស្គាល់ឈ្មោះបងខ្ញុំឈ្មោះកែវមនីបាទនៅខ្ញុំនៅចាក់ជ្រូកខាងព្រៃទៀនៅភូមិចាក់ជ្រូកបាទបាទនៅខាងព្រៃទៀភ្នំពេញរបស់យើងណាបាទបាទភ្នំពេញរបស់យើងហើយមុនបងប្រើប្រាស់ផលិតផលធម្មជាតិវិហូមនេះតើបងមានបញ្ហាសុខភាពអ្វីដែរសុខភាពសន្លាក់មានបញ្ហាសន្លាក់បាទកាហាយបាត់ដៃកាហាយបាត់ជើងបាទនឹងឈឺតែម្ដងបាទឈឺតែម្ដងជើងនឹងឈឺចាប់ពីនឹងដល់រហូតហ្មងហើយធ្វើទុកបងមិនខ្លះយើងមានបញ្ហាសន្លាក់ហ្នឹងធ្វើទុកដល់ពេលយើងយប់ដេកទៅអត់លក់ទេព្រោះវាអានឹងវាក្តៅក្តៅហើយវាធ្វើទុកកញ្ចក់យើងទៀតបាទបាទលោកធ្វើទុកកញ្ចក់យើងវាចាក់ជួងគាត់វាមានស្អីដូចទួងយើងអញ្ចឹងឲ្យនុយយើងដាក់បុកមកចាប់អាជឿជប់ចង់ហោបាទបាទឥឡូវដល់ពេលយើងប្រើអាវីសុបហ្នឹងទៅវីហោមបាទវីហោមហ្នឹងទៅបកកាយតៈសិតបងគេបាទពេលដែលបងឈឺអញ្ចឹងដល់ពេលដែលបងដូចជាដើរឬក៏យើងធ្វើកិច្ចការងារអីធ្ងន់ធ្ងរដែលវាប៉ះជើងទៅវាមិនដែរវាធ្វើដើរដើរបើថាយើងដើរទៅប៉ះអីមិនតិចទៅវាចង់ដូចចង់ហោះមកវាក៏ហាយបាទសំខាន់បាត់ជើងហ្មងយើងដើរទៅអញ្ចឹងអត់ពាក់បីជើងនោះជន់អីមិនប្រកគ្រូមិនតិចទៅចង់ហោះហ្មងដើរតែម្ដងបាទចង់ហោះអានោះវាចង់ហោះវាឈឺអានោះហ្មងឈឺខ្លួនមកប៉ះនឹងឆ្អឹងហ្មងដល់យើងប្រើអាវាសុបហ្នឹងទៅខ្ញុំប្រើអស់តែមកប្រអប់ហ្នឹងបានវាជាបាទវាធូរខ្លាំងមែនតើហ្មង 80-90% បាទចុះវាមានរឹងឬក៏បើថាចាក់ចាក់អីខ្លាំងទៀតអត់មានជើងរបស់យើងឬក៏បាតជើងរបស់យើងហ្នឹងហ្មងវាអត់មានចាក់អីផងដូចថាមានដល់វាស្ពឹកហ្មងបាទវានៅអាស្ពឹកស្ពឹកហ្នឹងទៅអាខាងក្រមក៏វាអត់មាននេះដែរបើគាត់ថាវាដូចវាក៏ហាយយើងដើរទៅទៅគីបាត់ជើងយកហ្មងបាទហើយឈឺកញ្ចក់អាកញ្ចក់នោះបានទេប៉ះឈឺហ្មងតិចមានណាមកប៉ះកញ្ចក់នោះបានក៏ហាយយើហ្មងបាទអាហ្នឹងហើយបងឈឺនេះរយៈពេលប្រហែលឆ្នាំដែរ3ឆ្នាំលោកគ្រូ3ឆ្នាំបាទហើយ3ឆ្នាំដំបូងឡើងយើងឈឺតិចតិចទេបាទដល់ពេលយូរទៅវាកាន់តែធ្ងន់បាទកាន់ធ្ងន់ទៅធ្ងន់ទៅហ្នឹងបានខ្ញុំមើលឆ្នាំខ្ញុំមើលតាម Facebook ហ្នឹងឃើញគេនៅបងបុំឃើញគេនៅបាទគេជាម្នាក់ហើយហ្នឹងបានខ្ញុំមកខ្ញុំចាប់ដើមមកទិញឆ្នាំលោកគ្រូប្រើហ្មងតែលោកគ្រូចាំនៅពេលដែលបងងាកមកប្រើវិហូបហ្នឹងតើបងបានធូរអីគេមុនគេសម្រាប់បញ្ហាសុខភាពរបស់បងណាធូរហាងឆ្អឹងឆ្អឹងបាទឆ្អឹងអាប៉ះទៅម្បានហ្នឹងហើយកាហាយបាត់ជើងហ្នឹងហ្មងបាទគេអាក្តៅក្នុងចំហាយក្តៅហ្នឹងហ្មង3មុខហ្នឹងបាទបងញ៉ាំប្រហែលថ្ងៃចាប់ដើមដឹងតែម្ដងខ្ញុំញ៉ាំហ្នឹងប្រហែលអស់ប្រហែល10គ្រាប់ជាង10គ្រាប់ជាងបាទ10គ្រាប់ជាងចាប់ដើមធូរតែម្ដងបាទធូរធូរបងពីណាទៅខ្លះដែរបងសុំរៀបរាប់តិចមកធូរពីត្រឹមហ្នឹងចុះទៅហ្មងលែងឈឺបាទបាទស្ពឹកលែងកាហាយតែម្ដងបាទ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 អូខេហើយនៅពេលដែលបងប្រើទៅត្រូវតែអារម្មណ៍របស់បងមិនដែរសុបាយចិត្តសុបាយបាទសុបាយសុបាយខ្លាំងហ៎បងហ្នឹងហើយព្រោះយើងចំណាយលុយតិចហើយយើងញ៉ាំទៅត្រូវបាទហើយហើយសម្រាប់ថ្ងៃនេះដែលបងមកផ្ដល់បទសម្ភាសន៍ជូនលោកគ្រូតាមានខាងលោកគ្រូក៏ដូចជាក្រុមហ៊ុនសុខប៉ាន់បងដែរអត់ឬក៏បងស្ម័គ្រចិត្តមកចែកម្លែកឲ្យខ្លួនឯងផ្ទាល់ម្ដងអាហ្នឹងខ្ញុំមកជូនខ្ញុំមកចែកម្លែកឲ្យបងប្អូនជាជនឲ្យដឹងឲ្យទាំងអស់ប្រើនេះនេះអីមីសុបមីហូបមែនហ្មងអាហ្នឹងបកកាយស័ក្តិសិទ្ធណាបាទបើបងប្អូនជឿចាំមកដល់ខ្ញុំមកនៅខាងចាក់ជ្រូកហ្នឹងបាទហើយត្រូវកំណត់ខ្ញុំនៅខាងវៃវែងភូមិលវេស្រុកធរដាខេត្តវៃវែងអញ្ចឹងអរគុណច្រើនបងអរគុណបាទបាទបាទអរគុណ